កើតថ្ងៃផ្សេងផ្សេងគ្នានៅខែផ្សេងផ្សេងគ្នាអ្វីដែលដូចគ្នាគឺចរិតដែលជាមួយគ្នាត្រូវមិនដែលចេញប្រកាន់គុំគួននោមមងសៅក្បែរគ្នាមុខមិនដែលចេញក្រញើសាច់រហូតទួងភាសាមិនសូវពីរੂតែចិត្តស្មងអស់ពីពួងហើយចូលចិនដណ្ដើមគ្នាមកក្រោយរបស់គ្នាញ៉ាំដើរទៅដល់ទីណាគឺថាផ្អើលគេទីនោះមួយម៉ាត់ចេញទៅមិនទាន់ទាំងជ្រុះតមកវិញទុំមិនចង់ឈប់មិនដែលហៅឈ្មោះគ្នាពិតបាញ់មិនដែលអង្គ្របពីខ្លាំងភ្លេងខ្លួនដល់ថ្នឹងធ្លាប់ហៅមកទេឯងចែករំលែកទាំងសុខទាំងទុក្ខជួយទំនុកពីដែលខ្វង់ខាតពីភំលោកពិនជាស្រស់ស្អាតពេលស្គាល់ពួងឯងអរគុណព្រំលីខិតឲ្យខ្ញុំជួបនូនអល្អរាប់គ្នាមិនគិតមានក្រខ្មៅឬក៏សប្រុសឬក៏ស្រីមិនទៅៀបយើងមួយនេះនឹងរាសាដល់ថ្ងៃផ្សៃទៅមុខមិនថាទោះជួបរឿងអ្វីយើងជាមិនស្លាប់រួចដើរទៅដល់ទីណាគឺថាផ្អើលគេទីនោះមួយម៉ាត់ចេញទៅមិនទាន់ទាំងជ្រុះតមកវិញទុំមិនចង់ឈប់មិនដែលហៅឈ្មោះគ្នាពិតបាញ់មិនដែលអង្គ្របពីខ្លាំងភ្លេងខ្លួនដល់ថ្នឹងធ្លាប់ហៅមកទេឯងចែករំលែកទាំងសុខទាំងទុក្ខជួយទំនុកពីដែលខ្វង់ខាតពីភំលោកពិនជាស្រស់ស្អាតពេលស្គាល់ពួងឯងអរគុណព្រំលីខិតឲ្យខ្ញុំជួបនូនអល្អរាប់គ្នាមិនគិតមានក្រខ្មៅឬក៏សប្រុសឬក៏ស្រីមិត្តភាពយើងមួយនេះនឹងរាសាដល់ថ្ងៃផ្សៃទៅមុខមិនថាទោះជួបរឿងអ្វីយើងជាមិនស្លាប់រួចទៅមុខមិនថាទោះជួបរឿងអ្វីយើងជាមិនស្លាប់រួចគុណព្រំលីខិតឲ្យខ្ញុំជួបមនុស្សអល្អរាប់គ្នាមិនគិតមានក្រខ្មៅឬក៏សប្រុសឬក៏ស្រីមិត្តភាពយើងមួយនេះនឹងរាសាដល់ថ្ងៃផ្សៃទៅមុខមិនថាទោះជួបរឿងអ្វីយើងជាមិនស្លាប់រួចទៅមុខមិនថាទោះជួបរឿងអ្វីយើងជាមិនស្លាប់រួច